ដល់ពងឆ្នាំងបែនលើទៅដល់ពេលថត drone capture យកតែ4ជ្រុងណាអត់ដៃអត់ដៃនេះញ៉ាប់ពេកឥឡូវចាញ់នឹងកំប៉ុងឆ្នាំងមកបងប្អូនសបាយជួយឆុងមើលបែនទៅ1 Cambodia Pro គឺជាទីផ្សារចលនាទ្រព្យអនឡាញដែលលោកអ្នកអាចធ្វើការទិញនិងលក់អចលនាទ្រព្យរបស់លោកអ្នកបានដោយផ្ទាល់នៅក្នុង app Cambodia Pro លោកអ្នកអាចធ្វើការ download Cambodia Pro បានតាមរយៈ app store play store ដែលមាននៅក្នុងទូរស័ព្ទដៃរបស់លោកអ្នក Cambodia Pro លក់និងទិញដោយខ្លួនឯងគ្មានកម្រៃជើងសារមានដូចជាដីផ្ទះខុនដូបូរីនឹងមានជាច្រើនផ្សេងទៀតទាញយកឥឡូវនេះឥឡូវហ្នឹងយើងទៅខេត្តបងប្អូនតែមិននៅខេត្តឥឡូវដាក់ខ្លួនមិននៅខេត្តយករបស់ថតហ្នឹងចាញ់តែខែបងប្អូនចាញ់ខែដល់អស់គ្នាបាទទីដើរយំចាញ់ឥឡូវចាញ់ទៅខែបងឆ្នាំបាទបងប្អូនចាញ់ខែបងឆ្នាំបាទបងឆ្នាំតើចាំចាំទិញអីមួយសិនឥឡូវរៀបចំចេញទៅខេត្តកំពង់ឆ្នាំងរៀបចំចេញបាទបងប្អូនថត drone capture យកតែ4ជ្រុងណាអត់ដៃអត់ដៃពីញ៉ាប់មកណាបាទទុកតែម្ដងទៀតនឹងតាំងពីកន្លែងហ្នឹងពេលដែលយើងថត drone យើងដាក់វា fix មួយមួយមក4ជ្រុងបាទឥឡូវចាញ់នឹងកំប៉ុងឆ្នាំងមកបងប្អូនបាយជួយឆុងមើលបែរនៅទីមួយThank you.
មើលទៅមើលទៀតមើលទៀតបាត់តាមណាតាមនោះឯងនៅមួយទៀតនៅកំពង់ស្លាញ់នៅកន្លែងនេះដែរ